Hello បងប្អូនឥឡូវយើងគាត់បើកភ្នែកមកមកយើងក៏ទេមថាមកដល់មកយកមុនយើងឥឡូវយើងទៅចាំនេះនេះមុនរបស់យើងទៅរបស់យើងនេះចាំដៃគាត់ជាអតិមុនមកសុខភាពល្អអានេះជួយនេះចែកឲ្យគាត់យកទៅប្រកាសមេមួយអ្នកពោធិ៍សាត់គ្នាឯងនេះទេគាត់មកយកអញ្ចឹងឥឡូវយើងយកឲ្យគាត់នៅត្រឹមស្ពាន អឺវាងក្រុង60ម៉ែត្រហ្នឹងចឹងឡើយយើងរៀបចំដូចចាប់ថ្ងៃគាត់ចឹងទៅមើលវីដេអូយកឲ្យគាត់ទាំងអស់គ្នានេះបងមើលមនសុខភាពល្អណាបងបងអត់មានផ្ដាសាយអត់មានហេសបោមានឈឺអីណាបងហើយស្អាតណាស់ជួយនេះលេងឆ្នាំទៅបាន6 7គ្រាប់ឯងមននេះ តែខ្ជិលទុកវាបងដោយសារអត់មានកន្លែងដាក់ហើយរវល់ផងឥឡូវយើងចែកឲ្យគាត់ទៅទៅធ្វើបានអានេះគេតម្លៃពី100,000ឲ្យគាត់ទេតម្លៃធូរមែនតើណាមនអញ្ចឹងយើងរៀបចំដាក់ក្នុងក្នុងលេខាងឡើងក្នុងកែឲ្យគាត់ណាចាំឥឡូវមនគេដាក់ក្នុងកែហើយឥឡូវយើងរៀបចំយកទៅផ្ញើឲ្យគាត់ហ្នឹងមន ចឹងចាំមើលពេលទៅដល់កន្លែងគាត់ចាំខ្ញុំថតវីដេអូឲ្យមើលទៀតទេ ឥឡូវយើងជិះម៉ូតូចេញមកដល់ផ្លូវចូលខេត្តហើយតែយើងជិះទៅហួរទៅផ្លូវ60ម៉ែត្រហ្នឹងយើងផ្លូវ60ម៉ែត្រយើងជិះទៅកន្លែងស្ពានស្ពានអាកាស60ម៉ែត្រយើងជិះទៅក៏គាត់ចាំយើងស្ពានហ្នឹងឥឡូវយើងជិះទៅហើយហើយអានេះយើងមកដល់ស្ពានហ្នឹងហើយហើយគាត់នៅចាំក្រោមស្ពាន ស្ពាន យើងជិះទៅ ជួបគាត់ឡើងនេះមកក៏យកទៅប្រកាសនេះនេះមកដល់ហើយលក់ឲ្យគាត់ពី100,000ពិតពិតបងប្អូន ស្ពាន អឺនៅក្រោមស្ពានអាកាសនេះមន មន អាកាសឲ្យគាត់នៅខាងកាដៀងខ្ញុំនៅខាងស្នាមព្រះបកាន ជួយ ឥឡូវយើងឲ្យគាត់ ចែកឲ្យគាត់ លុយ ថ្លៃ មន យកទៅធ្វើបាងយកទៅលេង យើងយើងនិយាយគ្នាទួយក៏គាត់ទៅវិញទៅព្រោះខ្ញុំប្រញាប់គាត់ក៏ប្រញាប់ដែរ ប្រយ យើងបីផ្លូវគ្នាចំណេញទៅ នៅខាងស្ពាននេះ នៅខាង ស្ពាន កាដៀងខ្ញុំនៅខាងពោស្ខាងកានហើយក្រោមស្ពានខួបស្ពានអាកាសយើងពោស្សាទយើងយកឲ្យទៅនេះហើយសម្រាប់បងប្អូនចង់បានសាងជុងមន់ណាសាងជុងមន់ស្អាតស្អាតអីគឺមានលក់បងប្អូនអឺសម្រាប់បងប្អូនចង់បានអីអាចតំណតំណមកបានឆានមកបានកំងបានបងប្អូនអានេះអាមិនខ្ញុំអ្នកធ្វើទេដៃគូខ្ញុំអ្នកធ្វើអញ្ចឹងណាអញ្ចឹងបងប្អូនចង់បានអាចកំងអាចអីបានអញ្ចឹងណាព្រោះអី យើងមានអត់សូវច្រើនទេអញ្ចឹងបើបងប្អូនចង់បានកំងមកគឺយើងនឹងធ្វើឲ្យ ធ្វើជូនឲ្យស្អាតស្អាតហ្មងអញ្ចឹងណាបងប្អូនហើយនេះបងប្អូនមើលបាននេះមកគូសំមកមើលមើលមកចូលភ្នែកអញ្ចឹងណាអញ្ចឹងក៏អរគុណច្រើនសម្រាប់ការគ្រប់គ្រង